នៅក្នុងគ្រានេះជាពលីដ៏ត្រជាក់ត្រជុំស្ងាត់រងំដែលលេងឡំដោយក្លិនពីដាវនៃលំអងផ្កានិងដំណក់ទឹកភ្លៀងរដំព្រះពីក៏ស្ងប់ស្ងាត់នៅនៃក្រុងអង្គរធំយ៉ាងនេះបានធ្វើឲ្យបរិយាកាសនៅជុំវិញនេះទាំងមូលគួរជាទីរីករាយជ្រះថ្លាក្រៃលែងរីឯព្រះសូរិយាយាងចូលប្រណមបន្ទុំកាយនៅក្នុងនេភាណេតឹកបច្ចឹមដោយធ្វើដំណាក់សំសឹកសំសឹកនៅព្រះចន្ទ្រីពីទឹកបូក៏រៀបមកជំនុំបំភ្លឺភពផែនដីចិត្តពន្លឺភ្លឺចរលំអលោកីដួងកាំងរស្មីនៃព្រះសូរិយាដោយពន្លឺធម៌ចរិយត្រាលើផ្ទៃចលសាផ្ដល់នៅសុខសងចំណាដួងចាក់តែចិត្តរស្មីបំភ្លឺផែនដីនារីត្រិយតែរៀបស្មីធម៌ចែងចាំងគុណគុណតិវិយុគយន្តល្អឯកការរីលោកអឹកពុកព្រៀមដួងសូរិយារីព្រះមេត្តាព្រៀមដួងព្រះខែពន្លឺទាំងពីរតែតែរីនៅក្បាលមិនប្រែប្រួលចិត្តម៉ែតាបៃបងលោកលោកប្រឡាំងគ្រាកងចំបានម៉ែតាវិជ្ជាអែមអែប្រឡំស្នេហ៍ស្នេហ៍បដងកំឡុងចិត្តដល់បាត់ឡាឡាឡាសូមកុំភ្លេចរលឹកក្រុមដល់ចិត្តចូលដល់ដល់ចូលទៅទៅពាក្យថាពុកដកដង្ហើមចេញទន្ទ្រានពាក្យអាមាហើយស្រមៃទៅពងភាករបស់លោកលោកពុកអ្នកបណ្ដាទីពីរូបកំពេញទន្ទ្រានពាក្យអាពុកមហាគ្រប់ដង្ហើមចេញចូលរបស់យើងទាំងអស់គ្នាដោយក្តីស្រឡាញ់ដោយភាពកតញ្ញូកតញ្ញូគឺជាការរំលឹកនូវគុណរបស់លោកពុកអ្នកបណ្ដាទាំងពីររូបចូលទៅតិចពាក្យថាម៉ែហើយស្វែងយល់អំពីពាក្យថាម៉ែតើពាក្យថាម៉ែមានន័យដូចម្ដេចនិយមម្ដេចម៉ែជាពាក្យដែលមានអត្ថន័យសំខាន់ខ្លាំងចំពោះកូនជាពាក្យដែលពីររូបប្រណំសំលេងឡើងទៅដល់ភាពអែមម៉ែសាជ្រុជ្រីដោះជាប់នៅក្នុងចិត្តរបស់កូនពេលណាដែលកូននឹកឃើញដល់ម៉ែសេចក្តីទុក្ខសោកខ្វាយខ្វល់ទាំងឡាយក៏រត់សាត់អស់អំពីក្នុងចិត្តរបស់កូនពីព្រោះម៉ែជាអ្នកមានគុណដល់ធម៌យ៉ាងក្រៃលែងចិត្តរបស់កូនម៉ែជាអ្នកបដិសន្ធិឲ្យកូន
ជានិនឲ្យជីវិតដល់កូនឲ្យនិនក្តីស្រឡាញ់ដល់កូនកូនរស់វាមានជីវិតក៏ដល់សាណាម៉ែនោះចិញ្ចឹមកូនតាំងពីតូចរហូតដល់ធំពេលខ្លះម៉ែសិននឹងមានអ្វីឲ្យកូនបរិភោគប្រមាក៏ត្រង់ដើម្បីជិះចាំកូនឲ្យបានរស់សុខស្រួលតែម៉ែនៅតែខំប្រឹងដោយភាពអំណត់អត់មុនយ៉ាងខ្លាំងក្នុងការដែលស្វែងរកអាហារមកជិះចាំកូនម៉ែនឿយហត់ខ្លាំងណាស់ទំរំតែម៉ែជិះចាំកូនបានរស់មកដល់អីឡើយជួយបងបងម៉ែសឹងតែរលត់ផុតផុតផែនដីលែងបានឃើញពលិថ្ងៃលែងបានឃើញមកកូនតែជិះនោះចរណៃក្នុងចិត្តរបស់ម៉ែក៏អាចថាបានដោយសារតែម៉ែមានចិត្តអស់ចំពោះកូនហ៊ានបូជាជីវិតឥតស្ដាយសម្រាប់ចំពោះកូននឹងហ៊ានធ្វើអ្វីៗដើម្បីកូនគ្រប់យ៉ាងដូចនេះហើយទៅម៉ែបានឈ្មោះថាជាព្រះរស់របស់កូនជាព្រះនៅក្នុងផ្ទះដែលចាំជួយថែរក្សាគ្រប់ពេលវេលាពេលកូនជួបឧបសគ្គកូនតែងបន់ព្រះសំពះទេវតាដល់ទៅឲ្យមកជួយកូនតែកូនបែរជាភ្លេចព្រះដែលរស់នៅក្នុងផ្ទះទៅវិញតើកូនដឹងទេថាព្រះដែលចាំជួយថែរក្សាកូនរហូតគឺមានតែព្រះនៅក្នុងផ្ទះប៉ុណ្ណោះលោកនោះគឺម៉ែព្រះនៅក្នុងផ្ទះចាំជួយកូនដោយមិនចាំបាច់កូនបន់ស្រន់សំពះថ្វាយមកគង់អាសនដោយសារតែម៉ែមានសេចក្តីទុកលំបាកក្នុងជីវិតម៉ែតែគិតពីកូនម៉ែពិបាកចិត្តជាងកូនទៅទៀតម៉ែប្រឹងប្រែងរកមធ្យោបាយជួយកូនឲ្យផុតអំពីសេចក្តីទុកលំបាកនេះហើយជាសម្បត្តិចិត្តរបស់ព្រះនៅក្នុងផ្ទះរបស់យើងគ្រប់ពេលវេលាម៉ែតែយកចិត្តទុកដាក់ក្នុងកូនក៏ទៅបីកាលៈទេសៈណាក៏ដោយឲ្យតែម៉ែអាចចិញ្ចឹមកូនរស់គឺម៉ែមិនខ្វល់ឡើយមិនថាក្តៅឬនេះម៉ែពុះពីឧបសគ្គដើម្បីរកប្រាក់មកចិញ្ចឹមកូនជីវិតរបស់ម៉ែផ្សារភ្ជាប់ទៅដល់ជីវិតកូនតើកូនដឹងទេពេលកូនឈឺម៉ែក៏ឈឺជាមួយនឹងកូនពេលកូនយំម៉ែក៏យំជាមួយនឹងកូនហើយពេលកូនសប្បាយចិត្តម៉ែក៏សប្បាយចិត្តជាមួយនឹងកូនដែរម៉ែរស់សុខទុក្ខជាមួយកូនគ្រប់ពេលវេលាតោះបីវេលាថ្ងៃឬវេលាយប់ម៉ែតែងបារម្ភពីសុខទុក្ខកូនចិត្តនេះជារឿងពិតតែកូនប្រុសស្រីទាំងឡាយមិនអាចបដិសេធបានពីព្រោះអ្នកណាដែលមិនទទួលមានបានអ្នកណាដែលថាមិនកើតចេញពីផ្ទៃរបស់ម៉ែគឺមិនដែលមានឡើយដូចនេះរឿងអីដែលយើងត្រូវបំភ្លេចមករឿងអីដែលយើងត្រូវធ្វើបាបចិត្តមកធ្វើឲ្យម៉ែបាក់ចិត្តសាច់ព្រោះ
ដែលយើងរត់ថ្ងៃនេះគឺជាធ្នូដូរដល់យើងជាប្រមាណមានមួយម៉ាត់ជាពីងចាឆ្លៃពីងម៉ែមានន័យសំខាន់ខ្លាំងណាស់ពីងម៉ែពីរស់គួក្រាបសំពះពីងម៉ែដូចព្រះមានមីក្នុងលោកពីងម៉ែម៉ែមានន័យថ្លៃកប់ពពពាក្យម៉ែជាពាក្យមិនងាយនឹងរកពាក្យម៉ែកូនច្រើនជំរកសុខសាន្តពីម៉ែកូនហៅក៏ក្តៅពេកពេកពីម៉ែតែងថាក្នុងចិត្តគ្រប់ប្រាពាក្យម៉ែជ្រួតជ្រាបពេញចិត្តសន្តានពាក្យម៉ែហៅបានគ្រប់ពេលពីម៉ែកូនចាំគ្មានថ្ងៃត្រូវផ្លិចពីម៉ែរំលឹកដៃប្រងវិពីម៉ែដាក់ជាប់ក្នុងចិត្តគ្រប់គ្នាពាក្យម៉ែគឺជាពាក្យត្រូវចងចាំពាក្យម៉ែមានន័យថ្លៃបរិសុទ្ធសែនប្រសើរផុតក្នុងលោកា
ពាក្យម៉ែជានាមនៃទេវតាព្រះសាជីវិតបត់ថ្លើមថ្លៃពាក្យម៉ែមានន័យស្មើនឹងព្រំជំរោជំរុំបន្ទុំនិស័យពាក្យម៉ែមានន័យស្មើអរហន្តេមានគុណធំក្រៃមានអ្វីដោពាក្យម៉ែមានន័យស្មើនឹងគ្រូឲ្យកូនតស៊ូប្រឹងរៀនសូត្រពាក្យម៉ែមានន័យសានអនាគតផលខិលខូចបានរួចអបាយឆ្ងាយអកុសលមួយខែក៏កន្លងផុតទៅនៅពេលដែលកូនបានចាប់កំណើតក្នុងផ្ទៃរបស់ម៉ែពេលវេលាដល់សែនត្រេកអរនឹងលេីឡំទៅដោយទឹកភ្នែករបស់លោកទាំងពីរក៏បានមកដល់ថ្ងៃកំណត់ផងដែរនោះគឺជាថ្ងៃដែលម្ដាយរបស់កូនបានហែលឆ្លងមហាសមុទ្រធំធេងដែលជាថ្ងៃកូនចេញចាកអំពីផ្ទៃម្ដាយដែលជាថ្ងៃម្ដាយឈឺចុកចាប់បំផុតរកអ្វីប្រៀបប្រដូចពុំស្មើបានពេលនោះហើយដែលមច្ចរាជក៏កំពុងតាមរកម្ដាយនៅពេលដែលឪពុកឮសំឡេងកូនស្រែកចេញអំពីបន្ទប់ឪពុកត្រេកអរណាស់ប្រហូតដល់ហូរទឹកភ្នែកស្ទុះទៅអោបក្រសោបអណ្ដែលម្ដាយកូនថ្នមថ្នមនឹងពោលពាក្យអំណរគុណម្ដាយកូនដែលលះបង់ទាំងសម្រស់និងជីវិតដើម្បីកូនចាប់ពត់ឡាមួយថ្ងៃក្នុងទីវិតាចិនតាសប្បាយថាបាបុតស្ងួនថាធួនធនំកាយលាយនឹងខ្វល់ខ្វាយចិត្តកាយធ្នមបីពុកស្ទាបពោះម៉ែ
ឆ្ងល់ប្រុសឬស្រីម្ដាយទ្រាំអត់ធ្មត់អំណាចចង់ណៃព្រោះបាត់ពីស្ដីក្នុងទីមីសពរៀងកាយាស្ទើផុតដង្ហើមផ្ដាំចាក់លោកាដោយបុតពីដៃលីចាក់ពីតៃពុកភ័យទាំងអស់ជួឆក់ក្នុងចិត្តព្រួយអណិតប្រពន្ធថ្លើមថ្លៃលួចហោទឹកណែកបែកញើសចើនេះហើយជាថ្ងៃពុកភ័យអត់សប្បាយកូនអ្នកទាំងពីរអ្វីប្រសើរលើបានឡើយសុរិយសាកលជូនដល់ត្រា
ុកម្ដាយនេះហើយជាព្រះរបស់ថ្ងៃកូនចាក់ស្ទៃស្ទើខ្សៃជីវីម៉ែស្រែងគ្រប់ទីហៅគេឲ្យជួយឈឺចាក់សុខស៊ីដូចដំបៅរលួយដង្ហើមមួយមួយប្រឹងរស់ប្រកបពេលឮកូនយំដូចស្អំបេះដូងសរសៃសរសូមលែងឈឺសាបសូមម៉ែយកដៃអង្គក្រសោបថ្នល់កូនដាក់លើដើមទ្រូងដោយទឹកភ្នែកហូរម៉ែបានញញឹមផ្ទឹមនឹងមរណាអង្វរទេវតាឲ្យលោកអសូរប្រោះព្រំជីវិតលោហិតម៉ែហោតែម៉ែតស៊ូដើម្បីកូនម្ដាយនៅក្នុងកាលៈទេសៈដ៏សែនឈឺចាប់បំផុតក្នុងជីវិតម្ដាយដែលម្ដាយស្ទើរផុតដង្ហើមខ្សែជីវិតចាក់ចោលកូនជាទីស្រឡាញ់នេះផងដែរវេលានេះហើយដែលលោកឪពុកមានកាតព្វកិច្ចបន្ថែមទៀតដើម្បីថែរក្សាកូននិងគ្រួសារទាំងមូលដោយការខិតខំប្រឹងប្រែងធ្វើការធ្ងន់ស្រាលមិនដែលរុញរាក្នុងចិត្តម្ដងណាឡើយនៅពេលខ្លះឪពុកដើរតួជាឪពុកផងជាម្ដាយផងដែរទាំងនេះក៏ព្រោះដើម្បីកូនឪពុកតែងឆ្លៀតឱកាសបញ្ជូនកូនទៅសាលាដើម្បីទទួលបានចំណេះដឹងឬវិជ្ជាការផ្សេងៗជាទុនសម្រាប់ជីវិតទៅថ្ងៃមុខព្រោះនេះគឺជាក្តីសង្ឃឹមជឿជាក់យ៉ាងមុតមាំថាកូនរបស់ពុកគឺជាកូនពូកែអស្ចារ្យជាកូនមានបញ្ញាឆ្លាតវៃជាកូនមានមារយាទរម្យទមជាកូនដ៏ល្អរបស់លោកគ្រូអ្នកគ្រូជាកូនដ៏ល្អក្នុងសង្គមជាតិដែលឪពុកប្រាថ្នាចង់ឃើញកូនជោគជ័យក្នុងជីវិតដែលគួរជាទីមោទកៈរបស់ឪពុកបែនដងឪពុកຕົកបោពេញដោយក្តីស្រឡាញ់ឲ្យចំពោះកូនកប់ជ្រៅក្នុងចិត្តលុះថ្ងៃសូនតើកូនអ្នកខ្លះ
ដែលបានដឹងពុកប្រឹងធ្វើការគ្រប់បែបយ៉ាងប្រាថ្នាតែម្យ៉ាងហើយណាប្រលឹងគឺចង់ឲ្យកូនបានចេះដឹងកុំឲ្យប្រលឹងល្ងង់ដោចពុកយកកាន់ឡាំងបាយបដោបាយទឹកគ្រប់ល្ងីខាចព្រឹកហើយឃ្លៀបក្តីសក់ហត់នឿយលំបាកមិនស្រណុកខំប្រឹងប្រកប្រងជីវភាពសង្ឃឹមថាកូនស្ងួនធំឡើងកុំការងរឿងហើយមានសមត្ថភាពចេះដឹងខុសត្រូវស្គាល់ខ្ពស់ទាបកុំអដោយពុកម៉ែកូនហើយនេះហើយបេះដូងពុកអើយសុំតែកូនសុខហើយបានលហើយលហើយពុកមានចង់បានអ្វីទៀតទេមិនពេលពុកម៉ែបាត់ភ្នែកទៅក
ូនមេឪពុកអពុកដែលដាក់ឪពាកលីកាក៏ដាក់បីកូនប្រឹងប្រែងការងារស្ទើរជរាខ្លួនក៏ប្រុសតែកូនស្ងួនរបស់អើទោះក្តៅរងាឥតរារែងចិត្តភ្ជុះភ្លីងជុំចិត្តទឹកហូរជន់ច្រៃតស៊ូនឿយហត់ខ្វល់ខ្វាយកូនបែកំពុងចាំផ្លូវនៅអេសទេកូនក្តីសង្ឃឹមរបស់ពុកទោះងួនបន្ទុកឪពុកជំរះឲ្យកូនរៀនសូត្រប្រឹងប្រែងរួតរះដើម្បីយកឈ្នះនៅអាវិជ្ជាសូមបងប្អូនសាមណេរបងប្អូនសិលវន្តសិលវតីកុំតិនបាក់ភ្នែកតម្រង់កាយឲ្យត្រង់តម្រង់កាយឲ្យត្រង់តម្រង់កាយឲ្យត្រង់បន្តមកដកដៃស្ដាំចេញពីដៃឆ្វេងដាក់លើក្បាលជង្គង់ដៃស្ដាំដាក់លើជង្គង់ខាងស្ដាំដៃឆ្វេងដាក់លើជង្គង់ខាងឆ្វេងហើយងើបមុខឡើងបើកភ្នែកសន្សឹមសន្សឹមបើកភ្នែកសន្សឹមសន្សឹមបន្តមកតាំងចិត្តដើម្បីផ្សាយកុសលដោយអំណាចនៃកុសលធ្នាក់សមាធិរលឹកនឹកគុណមេត្តានឹកបៃតាក្នុងថ្ងៃនេះសូមឧទ្ទិសមហាកុសលនឹងជូនបងដល់ពុកណាពុកណាសូមពុកត្រេកអរអនុមោទនាបុណ្យពីកូនសូមបុណ្យនេះចូលមានដល់ម៉ែសូមម៉ែអនុមោទនាបុណ្យម៉ែណាបន្តមកងាកឆ្វេងងាកស្ដាំបន្តិចឲ្យស្រួលកាយសម្រួលអិរិយាបថយើងផ្សាយកុសលបន្តិចសត្វទាំងឡាយទាំងពួងដែលដល់ហើយនៅសេចក្តីទុកសូមឲ្យជាសត្វបានសេចក្តីទុកទៅដែលដល់ហើយនៅភ័យសូមឲ្យជាសត្វបានភ័យទៅដែលដល់ហើយនៅសេចក្តីសោកសូមឲ្យជាសត្វបានសេចក្តីសោកទៅអងនេះគឺជាការផ្សាយមេត្តាបញ្ចប់ធម្មបរិយាយអំពីព្រះគុណពុកម៉ែសូមបញ្ចប់តែប៉ុនេះសូមប្រគល់កម្មវិធីដល់គណៈចាត់តាំងកម្មវិធី